សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសោកស្ដាយខ្លាំងណាស់ធ្វើប្រហែសរឿងភ្លើងធូបសែនចូលឆ្នាំចិនអត់ហើយបាត់ទ្វារផ្ទះបណ្ដាលឲ្យឆាប់ឆេះផ្ទះអស់ពីក្នុង ក្នុងឱកាសចូលឆ្នាំប្រពៃណីចិននៅថ្ងៃទី21ខែមករាឆ្នាំ2020នៅវេលាម៉ោង9:30នាទីមានករណីអគ្គិភ័យមួយបានឆាបឆេះផ្ទះប្រជាពលរដ្ឋចំនួន2ខ្នងបណ្ដាលមកពីអុចធូបសែនដូនតាហើយចាក់ចេញពីផ្ទះហេតុការណ៍នេះបានកើតឡើងនៅភូមិសំរងឃុំអូមលូស្រុកស្ទឹងត្រង់ខេត្តកំពង់ចាម ដោយកងកម្លាំងនគរបាលបានប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យ5គ្រឿងនិងប្រើប្រាស់ទឹកអស់8រថយន្តក្នុងការជួយអន្តរាគមន៍ឲ្យទាន់ពេលវេលាក្រោយទទួលបានព័ត៌មាននេះលោកតុនណេតអភិបាលនៃគណៈអភិបាលស្រុងនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលស្ទឹងត្រង់បានដឹកនាំកម្លាំងអន្តរាគមន៍នៃអធិការដ្ឋាននគរបាលចុះពន្លត់អគ្គិភ័យនៅទីតាំងកើតហេតុ ករណីនេះដែរបានបណ្ដាលឲ្យខូចខាតផ្ទះចំនួន2ខ្នងរួមមាន 1. មានឈ្មោះមីនផាភេទប្រុសអាយុ 58 ឆ្នាំផ្ទះទំហំ 8x16 ម៉ែត្រធ្វើអំពីឈើប្រក់ក្បឿងឆេះខូចខាតទាំងស្រុងនិងខូចខាតទ្រព្យសម្បត្តិនិងសម្ភារៈដូចជាមាសចំនួន 5 ដំឡឹងប្រាក់ដុល្លារចំនួន 40,000 ដុល្លារប្រាក់រៀលចំនួន70លានរៀលនិងសម្ភារៈប្រើប្រាស់មួយចំនួនទៀត ផ្ទះទី 2 មានឈ្មោះថាលីលៀងភេទប្រុសអាយុ58ឆ្នាំផ្ទះទំហំ 10x16 ម៉ែត្រធ្វើអំពីឈើប្រក់ក្បឿងឆេះខូចខាតទាំងស្រុងនិងខូចខាតបាត់បង់សម្ភារៈរួមមានប្រាក់ដុល្លារចំនួន 3,000 ដុល្លារម៉ាស៊ីនកិនស្រូវ 15 សេសចំនួន1គ្រឿងម៉ាស៊ីនធ្វើនំបញ្ចុក 15 សេសចំនួន1គ្រឿងស្រូវចំនួន 20 បេនិងសម្ភារៈប្រើប្រាស់មួយចំនួន មូលហេតុការធ្វើប្រហែសភ្លើងធូបសែនចូលឆ្នាំចិនហើយបិទទ្វារផ្ទះចោលក្នុងហេតុការណ៍គ្រោះថ្នាក់អគ្គិភ័យនេះមិនមានគ្រោះថ្នាក់ដល់មនុស្សឡើយចាសសូមចូលរួមសោកស្ដាយផងពេលនេះក្រុមគ្រួសាររហូតដល់2បានបាត់បង់គេហដ្ឋាននិងទ្រព្យសម្បត្តិអស់ជាច្រើនសន្ធឹកសន្ធាប់ដោយសារតែការធ្វើប្រហែសអំពីភ្លើងធូបដែលអុចហើយបែរជាបិទទ្វារចោល នេះគឺជារឿងរ៉ាវមួយដើម្បីក្រើនរំលឹកដល់បងប្អូនទាំងអស់គ្នាសូមមេត្តាប្រុងប្រយ័ត្នបើសិនជាអុចទៀនធូបហើយសូមមេត្តាឲ្យអស់សិនចាំចេញពីផ្ទះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា